นี่คือการทำอาร์ตในโลกนี่คือการทำอาร์ตในโลกជា Safety Cleaner Script ហើយគេហៅថា Cleaner Y Groups.bat Safety Cleaner Script ទាំងរបៀបការរៀបចំនៃហ្វាល់នេះគឺទីមួយបើសិនជាយើងនេះឥឡូវនេះខ្ញុំនឹងប្រាប់បង្រៀនអំពីយកនេះជារូបភាពដើម្បីយកអក្សរចេញពីរូបនេះយើង copy វា print វា print ចេញជា note Microsoft Note ចឹងហើយMicrosoft Note ហើយយើង print វាមកហើយយើងមិនថែមមួយអំពីការបំលែងរូបភាពទៅជាអក្សរបាទនេះគឺជារូបភាពដើម្បីយកអក្សរចេញពីរូបភាពនេះទៅប្រើការនេះជាហ្វាល់ពិសេសគឺ clean virus ជាបាច់ហ្វាល់ជាដុំជាក្រុមជាកញ្ចប់តែម្ដងអញ្ចឹងអានេះជារូបភាពខ្ញុំអាចយកទៅបានដើម្បីរូបហ្វាល់នេះទៅប្រើបានជាងទៅតែបំលែងវាឲ្យទៅជាអក្សរអញ្ចឹងទីមួយយើងត្រូវចុចលើ print បន្ទាប់មកយើងចុចលើ notepad ហើយយើងនេះយើងបាច់ធ្វើទេមកវាពេញទៅមកហើយចុចអក្សរ print បន្ទាប់មកវានឹង download ទៅ notepad នេះដើម្បីយកអក្សរចេញយើងចេញពី notepad បានយើងមកស្ដាំលើវាមកស្ដាំរួចហើយយើងចុចលើអក្សរ copy text from the page or the layout or the print out ចុចពីមកបន្តមកយើងត្រូវទៅបើក note មួយមកផាសវានៅទីនេះមករួចហើយយើងចុចលើពាក្យ file ចុចលើពាក្យ file បន្តមកយើងចុចលើពាក្យ save as បន្តមកយើងរកកន្លែងទុកលើ desktop ដើម្បីស្រួលរករួចហើយយើងដាក់ឈ្មោះវាដូចនេះហើយនេះសំខាន់ណាស់កន្លែងនេះគឺត្រូវដាក់ឈ្មោះឲ្យចំបើមិនចំទេมันអាចប្រើបានទេហ្នឹងវាហើយចុះ save as ប្រភេទទៅជាប្រភេទ all file rồiយើងចុចលើ Alt Save
នេះគឺថាមានហើយនៅទីនេះខ្ញុំឈ្មោះដូចទីជាន់ហើយយើងត្រូវដាក់ដូរឈ្មោះវាដាក់ទៅជាerror ចឹងមកមកទៅជួយបបសេវបន្តមកយើងនឹងបាន file មួយនៅទីនេះនេះគឺជា file ដែលយើងសម្រាប់សម្អាត computer ម្ដងគឺរួចទាំងមូលឬឲ្យវាបានប្រហែលជា2 3អាទិត្យយើងអាច scan ទៀតអូខេនេះគឺទៅចេញទៀតនេះគឺចេញហើយ file នេះគឺជា file ដែលសម្អាតមេរោគដល់ហើយយើងមកស្ដាំវាមកស្ដាំមកលោកមនុស្សច្រើនហ្នឹងមកស្ដាំវាមកវានឹងចេញជាទម្រង់បែបនេះវានឹងរត់យ៉ាងនេះគឺអូតូ screen តែម្ដងចំណែកនេះគឺជាវិធីដែលឥឡូវសារថ្មីក៏ឥឡូវនេះគឺជា screenshot បានន័យថាវាជាផ្ទាំង image គឺជាផ្ទាំងរូបភាពយើងមិនអាចយកថតអីចេញពីនោះបានទេបើមិនថាយើងមិន convert ឬបំលែងវាដូច្នេះដើម្បីយកអក្សរចេញពីរូបភាពទាំងនេះយើងត្រូវចុចលើសញ្ញា print នេះហើយបានយើងលើវាទៅជា OneNote desktop print ចុចទៅវាមកហើយបានយើងចុច print ហើយបានវាលោតមកលើ OneNote អញ្ចឹងយើងបិទអានេះសិនអញ្ចឹងយើងបាន OneNote ហើយដើម្បីយកអក្សរចេញពីក្នុង OneNote នេះយើងមកស្ដាំលើវាមកស្ដាំលើរូបយើងមកហើយយើងចុចទៅលើអក្សរ copy text from all the page of the print out នេះចុចលើវាមករួចហើយបានយើងទៅបើក note ពលលោកនេះចោលហើយចោលបើក note ថ្មីមកហើយ new text paste វាដាក់ទៅនេះមកវាជាប់ក្នុងនេះចឹងហើយយើងបន្ទាប់ពីនោះមកហើយយើងcopy ឈ្មោះនេះទៅនេះបន្តិចទៅកុំឲ្យបបាស្អីពីមកយើង save as ដាក់ទៅលើ desktop ហើយយើងលុបវាលុបឈ្មោះនេះចោលយើងដាក់ចេះមកយើងដាក់ យើងដាក់ k យ៉ាងមក k cleaner វា .pad គឺហើយបានយើង save all file រកកន្លែងទុកនៅលើ desktop ចុច save នេះប្រអប់ save នេះយើងនឹងបាន file មួយទៀតនេះគឺជា file ដែលយើងត្រូវបានបង្កើតមិញសូមចំណាំបើសិនបើយើងដាក់ឈ្មោះ file នេះខុសដាក់ឈ្មោះ file នេះខុសវាមិនអាចចេញជាទម្រង់នឹងទេគឺ clean virus .bad clean virus .bad បើសិនជាយើងចង់ថែមឈ្មោះកុំឲ្យវាជន់ទេយើងចុចខាងនេះមកដាក់អក្សរនៅខាងដើមមក
អក្សរធំមួយមកដកឃ្លានតិចមកឬហើយចុច save ទៅវានឹងបានហ្វាល់មួយវានឹងបានហ្វាល់មួយនេះចឹងបញ្ហាសំខាន់គឺត្រង់ឈ្មោះរបស់វាបើយើងដាក់ខុសវាអាចចេញជាទម្រង់ជាបាច់ខ្វល់នឹងទេបាច់ PostScript នឹងទេហើយយើងក៏មិនអាចយកទៅ scan បានវីដេអូនេះជាវីដេអូមួយដែលសំខាន់ដែរគឺបង្ហាញពីការយកអក្សរចេញពីរូបភាពនេះគឺជារូបភាពសតហៅ image នៅក្នុង image នេះយើងមិនអាច copy អក្សរនឹងចេញពីកន្លែងនោះបានទេដើម្បីយកអក្សរនឹងចេញបានធ្វើតើតែយើង convert យ៉ាងម៉េចដោយវិធីដែលយើងបានធ្វើអំបញ្ញមិញអញ្ចឹងទីនោះគឺចុច print នេះមកចុច print ឲ្យទៅ OneNote ដោយបានយើងមកស្ដាប់នៅវាឲ្យបានចុចអក្សរ copy text all text ហ្នឹងឥឡូវនេះចាំសរសេរអក្សរឲ្យមើលនេះវារត់បានបន្លែចិត្តចោលហើយវា as starting Microsoft Defender quick scan នេះគឺចោលគ្រប់ហើយបានជោគជ័យនេះហើយ scan បានមកចោលហើយវា checking system Pinet system នេះ Pinet system scan វាអាចចំណាយពេលច្រើនដែរទៅតាម computer ទៅតាម hard disk របស់យើងបើសិនយើងប្រើ hard disk HD លឿនបើសិនប្រើ HD នឹងវាយឺតទាំង Windows Resource Protection did not find អានេះអត់ឃើញទេព្រោះអត់មានឃើញគ្រោះថ្នាក់ណាទេ6 clean up finish 6ហើយឥឡូវនេះ restart your computer folder base ចឹងហើយវាឲ្យយើងចុច restart computer របស់យើងចឹងត្រូវបិទសិនដើម្បីកុំឲ្យបាត់ខ្វល់អញ្ចឹងយើងត្រូវបិទវាសិន